បាទបងប្អូនតម្រូវយល់ដៃពេជ្របុណ្យសិទ្ធចុងសប្តាហ៍នេះគឺថ្ងៃទី28ជួបគ្នានៅសង្វៀនក្រឹតគុណខ្មែរប្រហែលផ្លុំផេះលែងហើយហើយផែផ្លុំផេះលែងហើយហើយដោយសារជួបរបស់ពិតមកពីថៃបាទកាលាក៏នូភេតធីដេតកៅកៅធ្លាប់មកប្រកួតនៅកម្ពុជាយើងម្ដងនេះទឹកដីនៃខេត្តជីដែនគឺខេត្តបន្ទាយមានជ័យក្នុងនោះផងដែរគឺគេបានធ្វើសមិទ្ធផលដ៏អស្ចារ្យគឺបានយកឈ្នះអ្នកលេងកំព្រឹងខ្លួនវ៉ាន់វឿនបីទឹកពេញចាំមើលឃើញថាវ៉ាន់វឿនគ្មានចន្លោះគ្មានប្រហោងគ្មានប្រឡោះណាអាចចូលវាយនោះភេទបានទេនោះភេទកាត់ក្បាច់នោះភេទធ្វើខូចចំហនោះភេទវាសម្រុកធ្វើឲ្យកលាកររូបនេះបាទកម្ពុជារបស់យើងរូបនេះគឺគាត់កៀងតែម្ដងរហូតដល់កវីក្បាលណាកវីក្បាលមានតែអស់កលាយតែត្រូវធ្វើស៊ីគេអស់កលាយតែវាយគេរាល់តែយើងចេញក្បាច់គេតែងតែកិច្ចគេតែងតែសមកវិញបានធ្វើឲ្យយើងបាក់ទឹកចិត្តធ្វើឲ្យយើងកៀងរហូតដល់មិនដឹងបាយប្រឡោះណាបាទអញ្ចឹងបងប្អូនងាកទៅមើលកាលពីកីឡាករពេជ្របុណ្យសិទ្ធប៉ះគ្នាជាមួយវ៉ាន់វឿនវិញម្ដងវ៉ាន់វឿនវាពេជ្របុណ្យសិទ្ធអាចនិយាយថាអបងតាបន្ទុកដើរលើណាបងប្អូនតែអ្វីសំខាន់គឺបាទយីអូនដាក់អារៈធ្វើខ្លួនឯងទេតតមិនរកកន្លែងតតឡើយឲ្យសុវត្ថិភាពបាទជាតតសម្ដៅឃុំគេទៅបុកកាយគេខូចជើងខ្លួនឯងទៅវិញបាទនេះកន្លែងនេះកន្លែងដែរគេថាទាអង្គឆ្អិនហើយត្រៀមនឹងទឹកចលក់យកមកហើយគឺថាហោះឡើងលើមេឃព្រឹលបាទនេះគឺកន្លែងដែលសយបាទកន្លែងដែលសយហ្នឹងគេថាចាញ់ឈ្នះដោយសំណាងហើយចាញ់ឈ្នះដោយចៃដនហើយបងប្អូនសម្រាប់ពេជ្របុណ្យសិទ្ធតែក៏ខ្ញុំមិនហ៊ានវិនិច្ឆ័យថាបាទពេជ្របុណ្យសិទ្ធដូចបានវឿនដែលវាយមិនចុះជាមួយកីឡាករថៃនោះដែរខ្ញុំក៏ធ្លាប់និយាយដែរថាការរឿងកីឡាយើងមិនអាចទាញដូចជាគណិតវិទ្យា1 + 1 ត្រូវតែស្មើ2មានរូបមន្តត្រូវដោះស្រាយសមីការមានរូបមន្តដើម្បីស្វែងរកនៅបាទចំណល់មួយដែលយើងចង់រកនៅក្នុងប្រធានបទទេបាទដូចជារូបវិជាមានរូបមន្តដែលអ្នកប្រាជ្ញដោះស្រាយនោះសិនកីឡាស៊ីសងជាក់ស្ដែងប្រកួតគ្នានៅលើសង្វៀនតែគ្រាន់ប្រាប់ថាអ្នកដែលកាត់ចង្វាក់បានអ្នកដែលតទល់បានធ្វើឲ្យកីឡាករអស់ក្បាច់អលិញនេះគឺជាកីឡាករចិត្តសាស្ត្រមិនធម្មតាទេគឺជាកីឡាករភ្នែកមុតបាទបងប្អូនបើថាវាគ្នាថ្ងៃខ្លះដោយសារកម្លាំងផឹងទៅផឹងមកដូចនេះមានអ្នកស្លាប់តែកាលាឈ្នះដោយចិត្តសាស្ត្រដោយបច្ចេកទេសដោយក្បាច់តិចនេះធ្វើឲ្យដៃគូបង្ហាញទៀតព្រមដាក់ចិត្តថាចោះចាញ់អស់អារម្មណ៍មកការវាយនេះហើយជាកាលាករដែលខ្លាំងនេះហើយជាកាលាករដែលខ្លាំងបាទកាលាករបែបហ្នឹងគឺនៅស្រុកថៃគេចង់បានណាស្រុកថៃយ៉ាងអីបានគេអត់ខ្វល់រឿងបុករឿងថយបងប្អូនកាលាគេលេងបើកទូលាយរឿងដើមផាត់អ្នកឯងចង់បុកក៏បានអ្នកឯងចង់ថយក៏បានតែខ្ញុំត្រូវការអ្នកឯងឈ្នះដោយសុវត្ថិភាពមានន័យថាអត់សូវមានហានិភ័យកីឡាករវាឆ្លាតបាទវាឆ្លាតគឺអត់សូវមានហានិភ័យក្នុងការអូលេង5ទឹកឈ្នះគេហើយចុងទឹក5គេវាយមកកាយដូរមក5សន្លប់គេអត់ចូលចិត្តទេគេចូលចិត្តឯងធ្វើម៉េចឲ្យតែឯងឈ្នះតែឯងធ្វើម៉េចហើយតែឯងការប្រកួតហ្នឹងគឺបើយើងគិតទៅគឺហានិភ័យតិចហានិភ័យនៃការចាញ់តិចតិចចេះវាយដកចេះគិតចេះយកបន្ទុកចេះកាត់ក្បាច់ដៃគូធ្វើម៉េចឲ្យដៃគូលក្ខណៈថាចុះញោមលែងចង់វាយយើងអស់លទ្ធភាពក្នុងការវាយនេះជាចំណុចពិសេសដែលថៃគេចង់បានកីឡាករបែបនេះបាទដូចគីមបូរ៉ាដូចគីមទីម៉ាដល់ថៃគេចូលចិត្តណាបងប្អូនគេចូលចិត្តណាបាទសម្រាប់សង្វៀនគេ5ទឹកគេចង់បានកីឡាករបែបនេះបាទមានក្បាច់ទប់មានក្បាច់កាត់មានក្បាច់វាយសម្រុកអីជាដើមតាមកលៈទេសៈបាទនេះគាត់ជាការយល់ឃើញរបស់ខ្ញុំខ្ញុំហ៊ានធានាថាពេជ្របុណ្យសិទ្ធនឹងផ្លុំផេះលែងហុចសម្រាប់សប្តាហ៍នេះជួបគ្នាក្នុងកម្មវិធីក្រឹតគុណខែថ្ងៃទី28ខែកញ្ញាត្រូវនឹងថ្ងៃសៅរ៍2024នៅសួនឧស្សាហកម្មវឌ្ឍនៈ1បានដោយផ្លូវវិញសេចជួបគ្នាទាំងអស់គ្នាបងប្អូនសូមអរគុណសូមជម្រាប